សូមគ្រប់លោកចូលឈោគ្រប់គ្នាបានជួបជុំគ្នាអស់ហើយហើយនេះសូមលោកមេត្តាចាប់ផ្ដើមបើកកម្មវិធីជប់លៀងលោកលោហុកតើសំលេងរកាំងរបស់លោកត្រូវចិត្តលោកហើយឬនៅខ្ញុំបានសាករបស់រួចហើយល្មមប្រើការបានទៀតលោកអូលោកអូលោកអូចាប់ដើមបើកកម្មវិធីដឹងតែពីយើងបាននាំកងទ័ពមកក្រាបពួកចៅក្បត់ក៏កំចាត់ភិតភ័យទាំងឡាយយើងបានសបត់ថានឹងរួបរួមផែនដីទាំងមូលឲ្យបានពេលនេះនៅខ្វះតែងកុកកាងតាំងតែប៉ុណ្ណោះតែឥឡូវយើងមានទ័ពរាប់រយម៉ឺនអ្នកហើយថែមទាំងមានពួកលោកជួយឧបត្ថម្ភទៀតតើយើងនៅខ្លាយអ្វីចំពោះការវៃងកុកទៀតនោះថ្ងៃណាដណ្ដើមកាងតាំងបានទៀតប្រកាសជាផែនដីទាំងមូលត្រូវស្ងប់ស្ងាត់ដល់ពេលនោះខ្ញុំនឹងឧបត្ថម្ភពួកលោកនៅយុសាក់ពងខ្ពស់ជាក់ជាមិនខានសូមឲ្យនឹងជោគជ័យក្នុងការឆាតនេះខ្ញុំជួយរំលប់របស់លោកជានិរន្តរ៍សូមឲ្យជោគជ័យក្នុងពេលឆាតនេះសូមឲ្យមានជោគជ័យក្នុងពេលឆាតនេះសូមឲ្យមានជោគជ័យក្នុងពេលឆាតនេះសូមឲ្យមានជោគជ័យក្នុងពេលឆាតនេះ
ចប់នេះលោកយើងផឹកទាំងអស់គ្នាសូមអរគុណលោកយើងសើចជីវជីលោកសុកមិនយល់ពីស្ថានភាពហ៊ានយកពងមន់ជុលនឹងថ្មយើងជោគល្អមានមនុស្សចូលរួមយើងត្រេកអរក្នុងការទទួលមិត្តជានិច្ចទេវតាពិតជាជួយខ្ញុំមែនលោកម្ចាស់សូមប្រយ័ត្នគ្រប់គ្នានៅទីនេះសុទ្ធតែជាមនុស្សស្និទ្ធស្នាលមិនបាច់បារម្ភទេទុកចិត្តចុះសារប៉ាពូរបស់យើងមែនយើងចង់សើចលើពីនឹងខុងពេកមានកម្លាំងប្រហែលកូនស្រមោចតែចង់មកអង្រុនភ្នំចំជាល្ងងលើជ័យស្រីខ្វាក់ប៉ោលើជ័យទៅលើក្រែនអូជ័យជ័យទៅលើក្រែនអូមិនចឹងណាមិនចឹងចុះសត្វក្អែកហេតុអីបានជីវីយំពេលនេះយប់នេះព្រះច័ន្ទភ្លឺថ្លាហើយក្អែកនឹកស្មានថាចិត្តភ្លឺទើបនាំគ្នាហើរចេញពីសំបុកស្រែកខ្ញៀវខ្ញាយ៉ាងនេះយល់លំពេងមកបាទបាទអញ្ជើញទៀននេះលោកម្ចាស់យកស្រាមកបាទពីក៏ធ្វើចំបាំងចាប់ចោលក្បត់លីពូសម្លាប់អួនសុទ្ធហើយឈ្នះអួនសៀវដណ្ដើមបានភូមិភាគខាងជើងវៃដែនដីលាវតាំងហើយរួបរวมផែនដីទាំងមូលក្រុមកណ្ដាប់ដីរបស់ខ្ញុំអូនៅក្នុងពេលជប់នេះពលឺព្រះច័ន្ទល្អត្រកាលនៅលើទឹកមានរលក
បោកបក់បែកទឹកសសំពងបរិយាកាសដូច្នេះបណ្ដាលឲ្យចិត្តរបស់ខ្ញុំទន្ទោទៅតាមសម្រស់របស់ធម្មជាតិអស់លោកជួយបន្តបាទលោកម្ចាស់人生几何，一路道路去日苦，ហុងណែណាបងអេលោកមានកិច្ចការអ្វីសុំបញ្ជាមកជុះណែ
លោកជាយាមស្រាវជ្រាវក្នុងរឿងតន្ត្រីជាច្រើនមកហើយលោកគិតថាតើការនិពន្ធបទភ្លេងទួនកើស៊ីនរបស់ខ្ញុំវាមានអត្ថន័យដូចម្ដេចទៅបទភ្លេងរបស់លោកនេះមានការរៀបរាប់ល្អប្រើពាក្យសមរម្យហើយទំនងល្អគិតថាជាអ្នកនិពន្ធដ៏កំពូលអើលោកបានតែខោសសើរយើងចង់ឲ្យលោកវិភាឲ្យយើងដោយត្រង់ត្រង់មកមើលអឺតើលោកត្រូវការឲ្យខ្ញុំនិយាយតាមត្រង់យ៉ាងអញ្ចឹងអេថាឲ្យត្រង់មកខ្ញុំកំពុងតែចង់ស្ដាប់អឺលោកចង់ឲ្យខ្ញុំនិយាយត្រង់ទៅត្រង់មកអញ្ចឹងអេមិនមែនហើយអឺបទភ្លេងនិពន្ធរបស់លោកនេះទោះបីជាពិរោះជាប់ចិត្តមែនតែវានៅមាននៅមានស្អីភ្លេងដែលពិរោះក៏ឲ្យវាសំស្របទៅតាមលំនាំដើមដែរហើយបូកផ្សំជាមួយនឹងកលតិស័កបំពេឲ្យទូទុនតែក្នុងបទនិពន្ធនោះវាមានពាក្យពេចន៍ខ្លះដែលវាមិនផ្ដល់នៅសេរីសួស្ដីថ្ងៃរះព្រះច័ន្ទថ្លាក្អែកហើបោះពួយទៅរកចំណីរឿងអីពូកែនៅក្នុងឃ្លានេះវាមិនសមទំនងហើយវាពុំមែនជាមង្គលសេរីសួស្ដីទេកងទ័ពបង្ក្រាបភៀកកាន់ត្បូងហើយសង្គ្រាមធំចិត្តបើកយុទ្ធនាការហើយឲ្យឃ្លាមិនមានសេរីសួស្ដីអាចធ្វើឲ្យទាហានបាក់ទឹកចិត្តបានសូមលោកម្ចាស់ជាផងទៅចុះណាហេតុទំនោះនឹងបាត់និពន្ធរបស់យើងផងអកុជុំរស្បាអូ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 លេងដែលពីរោះគួរតែឲ្យត្រឹមត្រូវទៅតាមទំនងបែបបត
ចាប់ពីពេលនេះទៅយើងសូនលែងមានលឺសំឡេងតន្ត្រីទៀតហើយទោះបីជាខូចចិត្តក៏វាជ្រុលទៅហើយលោកជោជោលោកជោជោទូទៅរបស់យើងឥឡូវនេះបានចង់ភ្ជាប់គ្នាអស់ទៅហើយពលសេនាគ្រប់គ្នាអាវុធគ្រប់ដៃហើយដូច្នេះសូមអញ្ជើញលោកត្រួតពិនិត្យកងពលសូមអញ្ជើញពលលោកដល់គ្នាទៅមុនចុះខ្ញុំនឹងទៅតាមក្រោយបាទបាទthank you
តាជួយយើងទើបមានល្បិចរបស់បាំងថងទូកដែលនៅស្ងៀមដោយច្រវាក់នេះទោះបីជាខ្យល់បោកបោកយ៉ាងណាក៏មិនអាចរត់ទូកនេះលោកបានតែលោកជួឈោទូកចងភ្ជាប់គ្នាយ៉ាងនេះបើទោះបីជាខ្យល់មិនឃ្លងក៏ដោយតែបើសិនជាតបរបស់សត្រូវវាយលោកជួមកដោយប្រើភ្លើងនោះទូកតូចប្រកាសជាមិនអាចបំបែកគ្នាបានទេយើងគួរតែរកមធ្យោបាយដើម្បីការពារឲ្យហើយល្អជាជាងទីយុគទោះបីជាគិតវែងឆ្ងាយតែលោកមិនអាចមើលឃើញរាល់វត្ថុអ្វីទេលោកម្ចាស់មកធៀបយុគនិយាយសំហេតុសំផលហេតុអីបានជាលោកម្ចាស់សោះយកគប់លើមកយើងមកអើនំចាស់នេះជើញមើលទេយកលោកយកគប់ភ្លើងនេះហើយដុតខ្ញុំភ្លាមដុតបអូដុតបបើសិនជាគិតថាចង់វាយបុកដោយភ្លើងវាត្រូវប្រើកម្លាំងខ្យល់អូមែនទេមែនទេមែនទេពេលនេះជារដូវរងាខ្លាំងមានតែខ្យល់ពីជើងនិងពីលិចគឺគ្មានខ្យល់ពីតំបងនិងពីខាងកើតទេហើយក៏កងទ័ពយើងនៅខាងជើងពួកជីវជីនៅខាងត្បូងយើងសូមសួរថាបើសិនជាវាចង់យកភ្លើងដុតយើងដូចជាដុតខ្លួនឯងចឹងមែនទេហើយវារាក់កំផែប៉ុណ្ណោះនៅតែមិនយល់ទៀតតើមានស្អីទៀតចេះខ្ញុំមិនមើលងាយលោកទេបើនៅចន្លោះខែ10នោះវារបស់ធាយុគគឺពិតជាខ្ញុំស្ដាប់ជាមិនខានប៉ុន្តែពេលនេះវាខុសគ្នាណាអឡលោកចូលបាត់ជាលាមិនមែនពួកខ្ញុំបានទេមែនហើយប្រញាប់ដាក់កដងចុះមកយើងត្រូវត្រឡប់ទៅវិញហើយចាំទទួលបញ្ជាពីយើងសាជាថ្មីត្រៀមប្រយុទ្ធជាមួយបាទពួកយើងត្រូវតែពួកយើងត្រូវតែជានឹងឡៅហូបពីយកមិញលោកចាំបានទីលោកចាលោកចាកងតបជើងទឹករបស់ពួកយើងបានជួបនឹងតបជើងទឹករបស់ងកក្នុងមាត់ទន្លេសានកាំងឯនោះទៀតយើងមានទូកធំដែលពាក់ច្រវាក់ចាំមើលតើជីវជីអាចទប់ទល់នឹងយើងបានទេខ្ញុំបាទជឿហែខ្ញុំបាទជឿឡើងបើទោះបីជាខ្ញុំធ្លាប់ធ្វើចម្បាំងនៅភូមិភាគកណ្ដបងខ្ញុំអាចមានលទ្ធភាពសូមលោកឲ្យទូកជា20គ្រឿងដើម្បីទប់ទល់ជាមួយមេតរបស់វានឹងដើមយកទង់មកជូនលោកម្ចាស់អរលោកសុទ្ធតែមានកំណើតនៅភូមិភាគខាងជើងស៊ូនឹងតបកាំងតាំងដែលស្ទាត់ជំនាញខាងចម្បាំងជើងទឹកមិនបានទេកងទ័ពដែលធ្វើសឹកទូជាចាញ់ឈ្នះស្លាប់រស់ក៏ដោយយើងមិនត្រូវយកជីវិតទៅបដូរបែបគេបើមិនពួកយើងចាញ់ពេញចិត្តនឹងទទួលទោសលោកចូលឈោយើងបំបីច្បាក់ដែលភ្ជាប់គ្នានោះបើសិនជាយើងប្រើទូកតូចដែលផ្ទុកមនុស្សបានក្នុងមួយទូក20នាក់ខ្លាយវាមិនហុចផលដល់យើងបើយកឈ្នះដល់ទូកធំក៏មិនពេញចិត្តខ្ញុំជាមួយទីឡាំការពារទូកម្នាក់10គ្រឿងដើម្បីយកឈ្នះឲ្យបានលោកម្ចាស់ឲ្យទូក20គ្រឿងហើយជ្រើសរើសរកអ្នកមានថ្មីដៃ1500នាក់ត្រៀមធ្នូនិងលំពែងឲ្យច្រើនឲ្យទូកធំនាំទៅកណ្ដាលទន្លេឲ្យការពារនៅឃ្លាតបន្តិចបាទបុនពេងបាទលោកនាំកម្លាំងចុះទូក30គ្រឿងហើយទៅជួយការពារយើងជឿថាពួកគេទាំងពីរប្រកាសជាចាញ់យើងត្រូវការកម្លាំងរបស់ជីវជីបើសិនជាច្បាំងចាញ់ឲ្យពួកគេត្រឡប់មកវិញបាទ
ើមានណាដែលអាចច្បាំងឈ្នះសត្រូវខ្ញុំយកសងខ្លួនជាកងទ័ពជួរមុខទល់សត្រូវឡអ្នកដែលនៅសេះសល់មិនបាច់ទៅទៀតទេហាមចេញទូកបើមើលនោះណោលោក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 ទៅលោកឯងធ្នូណាអាយបាយបាយចាំមើលយ៉ាបាយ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 រ៉ៃបាយបាយចាំបាយចាំកូនអើយយ៉ាយ៉ាបាយអើបាយអើអាកូនកូនបាយកូនកូនពួកយើងដកតតថយមកសិនបាទចំណែកជីវីបានបញ្ជាឲ្យកងទ័ពរបស់ខ្លួនដកថយដើម្បីធ្វើចូលឈោមានកម្លាំងលើការវាយលុកពេលនេះតែនេះជាគម្រោងមួយរបស់ជីវីThank you.
Thôi mà xin, bây giờ đo toàn thôi xin. Thôi, thôi xin, thôi, ở lưu lưu. Thôi, xin bộ chôn. Anh. Thôi, thôi. Bạch, slap him off. Đừng, đừng bóp, đừng lưng, đừng. Đó, chỉ băng chân nè, lưng đi bật. មកពីទុកបែកថ្មីដែលធ្វើឡើងចំជាអស្ចារ្យពិតជាមានអនុភាពមែនបញ្ជាឲ្យដកទ័ពដើម្បីឲ្យជីវីវាពួនស្ទះលោកមេតបធំយកច្បាំងចាយគេឲ្យសូមលោកដាក់ទោសមកចុះលោកទាំងពីរក្រោកឡើងចុះឈ្នះចាញ់វាជារឿងធម្មតាទេមិនបាច់បារម្ភទេណាមិនបាច់បារម្ភទេក្រោកឡើងក្រោកឡើងក្រោកឡើងមកសូមអរគុណលោកមេតបដែលអនុគ្រោះឲ្យលោកមេតបលោកជាអ្នកមត់ចត់ណាស់ចំពោះវិន័យទាហានហើយដល់វេលាថ្ងៃនេះហាន់តុងជីវឆាយច្បាំងចាញ់រឿងអីដែលលោកមិនព្រមដាក់ទូការច្បាំងលើកនេះយើងត្រូវការឈ្នះផងចាញ់ផងឈ្នះផងចាញ់ផងឲ្យទៅវាយ៉ាងម៉េចចូលឈោបញ្ជូនទូកមួយមកយើងត្រូវយកជ័យជំនះឲ្យបានបើសិនជាចាញ់ស្មើនឹងយើងដែលពុំធ្លាប់នឹងប្រយុទ្ធផ្លូវទឹកនៅពេលដែលចូលឈោបញ្ជូនទូកបែបថ្មីមកវាយលុកយើងត្រូវតែធ្វើចាញ់បើមិនដូច្នេះយើងមិនអាចធ្វើចូលឈោវាជឿនៅគំនិតដ៏អស្ចារ្យនៃការប្រើច្បាប់ភ្ជាប់ទូកនោះមិនយល់ទេអឺសូមជំនឿលោកឯកតំម៉ៃមិញនេះពួកយើងនៅក្រៅមន្ទីរបានប្រទះនឹងទូកងតរបស់ចូលឆោតែយើងគិតមិនយើងនឹងធ្វើពួកវាភ្លឺផ្នែកម្ដងតាមយើងទៅមាត់ទន្លេភ្លាមទៅទៅទៅមកទៅលេទៅ
ចាណាចូលឈោវិចាញ់នៅល្បិចកលរបស់យើងចំជាអស់ចាមែនអស់ចាណាយើងត្រូវតែឈ្នះលោកមិនតោះយ៉ាម៉េចហើយយ៉ាម៉េចហើយនៅឆាប់ឆាប់ឆាប់លឿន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 ហើយលឿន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 ឆាប់ទេ